នៅក្នុងថ្ងៃហ្នឹងខ្ញុំមកស្ងោរជ្រក់ក្តាមញ៉ាំនេះក្តាមដែលខ្ញុំទិញមកពីសាកបានមកពីព្រឹកមិញហ្នឹងវ៉ាវណែឃើញល្អមែនតើណាក្តាមថ្មអូយល្អខ្លាំងណាស់ណែឃើញហ៎រស់រវើកហ្មងណាតោះដំបងឡាខ្ញុំចាប់ផ្ដើមច្រាំក្តាមហ្នឹងនៅក្នុងតកកដើម្បីឲ្យវាស្រឡប់ងាយស្រួលយើងលាងសម្អាតវានេះគ្រឿងផ្សំរបស់ខ្ញុំមានគល់ស្លឹកគ្រៃស្លឹកខ្ទឹមរំដេងខ្ទឹមសក្រូចឆ្មាលើក្រូចសើចហើយនឹងម្ទេសទុំឥឡូវខ្ញុំចាប់ដើមលាងឲ្យស្អាតសិននេះតទៅទៀតខ្ញុំចាប់ដើមបុកទឹកត្រីកោះកុងមានខ្ទឹមសម្ទេសទុំស្ករសនេះដួសចូលទៅក្នុងទឹកត្រីដាក់ក្រូចឆ្មាល្មមឆ្ងាញ់ជូរអែមនេះក្តាមរបស់យើងបានស្លប់ហើយតោះចាប់ដាំលាងវា
wow ក្តាមនេះល្អមែនតើណែសិតតែខ្លាញ់នេះយើងត្រូវបេះនេះចេញដើម្បីកុំឲ្យវាពុលវ៉ាវល្អមែនតើណែសិតតែពងហ្មងណាណែឃើញហ៎ក្តាមយើងល្អមែនតើសិតតែពងសិតតែខ្លាញ់ឡើងពេញពោះហ្មងណាសិតតែសាច់ហ្មងក្តាមនេះតាគៀបពីអីឡើងធ្ងន់កតុកហ្មងណាល្អមែនតើហ្មងណាសិតតែខ្លាញ់ក្រោយពីតាពុះហើយខ្ញុំដាក់រំដេងលើក្រូចសើចខ្ទឹមសហើយនិងគល់ស្លឹកគ្រៃចាក់ក្តាមចូលស្ករសទឹកត្រីនេះក្តាមស្ងោរជ្រូករបស់យើងបានឆ្អិនហើយអូយក្តាមឡើងល្អមែនតើហ្មងណាតំទៀតយើងដាក់ស្លឹកខ្ទឹមហើយនឹងទឹកក្រូចឆ្មាអូយណែក្នុងស្នូកវាសិតតែខ្លាញ់តំណងឆ្ងាញ់តែហ្មងណែតាគៀបគេឡើងធំធំតាចាប់ផ្ដើមភ្លក់ជាមួយនឹងខ្ញុំទាំងអស់គ្នាជូរជាឆ្ងាញ់មែនតើអូយរៀងក្តៅតិចនេះទឹកត្រីបុករបស់យើងហ្នឹងអូយឡើងតំណមែនតើណាហេឆ្ងាញ់មែនតើហ្មងណាសុទ្ធតែសាច់សាច់ចូលណាទឹកស្ងោរវិញឡើងមានជាតិ
Sửa sạch nó. Đấy, dại nhằm được kịp đó. Ôi, được kịp, rất là sạch ôm tên thôi nhé. Cái đam dương sọt sọt mấy.